ស្របពេលនោះដែរចង់ជម្រាបបងប្អូនកូនក្មួយឲ្យជ្រាបថាប្រទេសយើងបានត្រូវធ្លាក់នៅក្នុងការដាក់គំនាបសេដ្ឋកិច្ចនិងនយោបាយធ្ងន់ធ្ងររកអ្វីប្រៀបមិនបានឡើយក្នុងពេលដែលយើងងើបពីភក់ជ្រាំបែរជាត្រូវអន្តរជាតិជាពិសេសគឺលោកសេរីគេអត់ទទួលស្គាល់ប្រទេសកម្ពុជាយើងទេរដ្ឋាភិបាលទីក្រុងភ្នំពេញដែលគ្រប់គ្រងដោយគណៈបកប្រជាជនរាល់ថ្ងៃនេះគឺអង្គការសហប្រជាជាតិក៏អត់ទទួលស្គាល់បណ្ដាប្រទេសជិតខាងមួយចំនួនក៏គេអត់ទទួលស្គាល់ក្នុងប្លុកអាស៊ាននេះគ្មានអ្នកណាគេទទួលស្គាល់រាប់តាំងពីថៃរាប់តាំងពីសិង្ហបុរីម៉ាឡេធ្លាក់រហូតដល់អាមេរិកបារាំងអឺរ៉ុបអីទាំងអស់មិនត្រឹមតែមិនទទួលស្គាល់ទេពេលនោះគេបិទច្រកយើងអត់ឲ្យរស់ស្អីទៅបាត់ច្រកយើងអត់ឲ្យរស់សូម្បីតែផលិតផលសັບបើស្បែកជើងកណាត់បារីជក់គ្រឿងឧបភោគបរិភោគផ្សេងផ្សេងក៏គេមិនរកស៊ីលក់ដូរជាមួយយើងដែរស្ដាប់តនដែរទេគឺគេបាត់ពាណិជ្ជកម្មហ្មងដោយសារតែគេគិតថានឹងធ្វើឲ្យប្រទេសកម្ពុជាយើងចំនួននោះស្លាប់ដោយសារថប់ដង្ហើមសេដ្ឋកិច្ចស្ដាប់តនតែទេចំណុចនេះរំខានបងប្អូនគាត់នៅខមមិនថាកាលនោះគេហៅថាបិទសេដ្ឋកិច្ចបិទខ្លាំងណាស់បងប្អូនមិនមែនបិទធម្មតាទេបងប្អូនដែលរស់នៅវ័យចំណាស់ខ្ញុំឬបងប្អូនខ្ញុំបន្តិចបន្តួចអាចនៅចងចាំបានពេលនោះអត់ទេបាទអត់ទេគេបិទយើងគ្រប់ច្រកទាំងអស់គេបិទយើងគ្រប់ច្រកទាំងអស់អញ្ចឹងពេលនោះខ្ញុំបានរំលឹករឿងនេះម្ដងរួចមកហើយខ្ញុំចង់ឲ្យកូនខ្មែរទាំងអស់គ្នាត្រូវតែចងចាំកាលនោះអ្វីដែលខ្ញុំអាចចងចាំបាននិងមិនអាចបំភ្លេចបានគឺអ្វីគឺជំនួយដ៏អស្ចារ្យជំនួយមនុស្សធម៌ដ៏អស្ចារ្យពីប្លុកខាងសង្គមនិយមឬគេហៅថាពីប្លុកបណ្ដាប្រទេសកុម្មុយនីសនៅលើលោកគឺគេបុកមកជួយយើងក្នុងនោះមេខ្លោងធំបំផុតគឺសហភាពសូវៀតសហភាពសូវៀតបានជួយយើងអំពាវនាវដល់បណ្ដាប្រទេសដែលជាសមាជិករបស់សង្គមនិយមដែលដឹកនាំដោយសហភាពសូវៀតក្នុងនោះមានប្រទេស3ទៀតមានប្រទេសឆេកូស្លូវ៉ាគីមានប្រទេសហុងគ្រីមានប៊ុលហ្គារីទៀតបីហ្នឹងក៏បានបញ្ជូនជំនួយមកប្រទេសកម្ពុជាយើងដែរក្នុងពេលដែលយើងកំពុងតែអត់ឃ្លានក្នុងពេលដែលយើងសូម្បីតែស្លាប់ព្រីហូបបាយបងប្អូនណាជួនកាលមានបកណាត់ទេឲ្យតែបានផ្លែក៏បានដែរព្រីហូបបាយមានចានខ្វះស្លាប់ព្រីមានស្លាបព្រីអត់ចានមានអង្គរខ្វះឆ្នាំងបាយដាំបងប្អូនជឿតែអត់មាននង្គ័លខ្វះគោមានគោខ្វះរនាស់មានចបខ្វះបង្គីទៀនទីឲ្យយើងប្រជាពលរដ្ឋខ្មែរត្រូវរួមគ្នាការនោះយើងធ្វើសហករណ៍សាមគ្គីប្រវ៉ាស់ដៃគ្នាធ្វើស្រែពួកយើងនាំគ្នាធ្វើស្រែប្រវ៉ាស់ដៃគ្នា
សហករណ៍រួមជំនាន់សម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាវាមានកម្រិតទី1កម្រិតទី2ឯណាកម្រិតទី3ទៀតកន្លែងខ្លះរួមធំមែនតែនអត់ចែកដីស្រែអត់ចែកដីចម្ការគ្នាទេរួមគ្នាមកភូមិឬក៏មកក្រុម50ខ្នង100ខ្នងរួមគ្នាបើមិនធ្វើរួមគ្នាអញ្ចឹងយើងអត់ទៅរស់បានឡើយហេតុអីដីស្រែមិនខ្វះទេដីស្រែដីចម្ការសល់វល់លៀនហិតតាអត់ខ្វះទេនៅគ្រប់ច្រកលហកទាំងអស់ខ្វះតែមនុស្សធ្វើបងប្អូនជឿថាអញ្ចឹងដែរអត់សម័យនោះអត់ខ្វះដីទេពេលព្រោះមនុស្សស្លាប់អស់ច្រើនលៀនអ្នកអ្នកដែលរស់រៀនមកនៅសេសសល់ភាគច្រើនគឺជាអ្នកជំងឺសុខភាពក៏ទ្រុឌទ្រោមដុនដាបទាំងគេទាំងខ្ញុំមុខចបូនបូនមើលមិនយល់ទេបងប្អូនស្គមសល់តែស្បែកដណ្ដប់ឆ្អឹងធ្វើម៉េចឲ្យតែបានរស់ជីវិតរឿងឆ្ងាញ់គឺអត់បានគឺអត់មានដែលនឹកឃើញចង់បានទេត្រឹមតែមកហូបឲ្យតែរស់គ្រប់គ្រាន់ហើយសំលៀកបំពាក់នៅសល់មកកាផ្លេពីកាផ្លេពីសម័យអពតមកប្រឹងប៉ះប្រឹងបើប្រើប្រាស់បន្តទៀតទៅចេញមកវិញអ្នកខ្លះតដើមគូតដើមជ្រូកគ្នាចាប់បានជ្រូកយកជ្រូកចាប់បានគូយកគូចាប់បានអាទេសយកអាទេសអ្នកខ្លះបានចប់អត់កបិតបានកបិតអត់ខ្វះបថៅអ្នកខ្លះមានមនុស្សក្នុងគ្រួសារមានតែម្ដាយមានតែស្ត្រីហើយនឹងក្មេងកំព្រាអត់មានឪពុកស្លាប់ឪពុកបាត់ទៅទៀតតែពលកម្មហ្នឹងក៏វារខេរខាដែរអ្នកខ្លះមានប្រុសខ្វះស្រីមានស្រីខ្វះប្រុសចំនួនដងពាក្យច្រើនគឺសម្បូរមនុស្សស្រីនៅរស់ច្រើនជាងបរោះសម្បូរមនុស្សស្រីច្រើនជាងបរោះកម្លាំងពលកម្មរបស់យើងគឺពិបាកមែនតើរាប់ទាំងសម្ភារៈប្រើប្រាស់សុខបែបសុខយ៉ាងបញ្ហារាប់លានចម្ពោះនៅចម្ពោះមុខប្រជាបរតខ្មែរនឹងនៅចម្ពោះមុខរដ្ឋាភិបាលចំនួននោះគេអត់ហៅឯកឧត្តមអីទេគេហៅថាសមមិត្តកម្មាភិបាលទាំងអស់នោះគេឈឺក្បាលខ្លាំងណាស់ក៏ប៉ុន្តែធ្វើឲ្យយើងនៅនឹកឃើញចាំបានថាបណ្ដាប្រទេសដូចយើងរៀបរាប់ខាងដើមនេះអាប្រទេស3ដែលសម្ដេចលោកកំពុងតែធ្វើដំណើរទៅបំពេញទស្សនកិច្ចហ្នឹងណាបាទគឺជាប្រទេសដែលធ្លាប់ផ្ដល់ជំនួយហើយបងប្អូនបើឲ្យខ្ញុំរៀបរាប់ជំនួយទាំងអស់នោះវាច្រើនណាស់ការនោះខ្ញុំចង់ចាំបានគឺជំនួយសរុបទាំងអស់គឺ250,000តោនសរុបទៅគេដាក់ផែនការជួយយើងមួយឆ្នាំពីឆ្នាំ79ហ្នឹង79 80គឺសម្រុកដឹកចូលមកផែកំពង់ផែកំពង់សោមតែមួយច្រកគត់បងប្អូនសម្រុកដឹកមកទាំងយប់ទាំងថ្ងៃគេហៅថាសង្គ្រោះមិនតាន់បងប្អូនយល់ពាក្យហ្នឹងឯងផលិតផលដែលគេដឹកយកមកឲ្យយើងមានអង្គរក៏មានពោតក៏មានពោតសលៃក៏មានកសមិនសូវមានផងមានតែអង្គរពោតសលៃព្រោះនៅខាងអឺរ៉ុបគេអត់ហូបអង្គរសដូចយើងឯងគេអង្គរពោតសលៃដឹកយកមកឲ្យយើងហូបមានបងប្អូនណាធ្លាប់ស្ងោអង្គរពោតសលៃហ្នឹងជំនួសបាយឯងខ្ញុំធ្លាប់ពោតក្រហមក៏គេដឹកយកមកឲ្យស៊ីហូបបាទមកទាំងបាវទាំងបាវបាទជំនាន់ហ្នឹងអត់តាន់ទេពិភពលោកអត់តាន់មានកុងតឺន័រទេបាទ
bộ bia của mà nơi chạm cho bà na cho bà lo bà ăn miên mình ăn miên chuẩn bị cà tê mấy phía tràn chùm núi bột mẹn bột xóm lấy ấy cả cho nó lộp xem bột xà lấy xà cái phở bia xà lấy mẹn xóm lấy ấy bà à nắng à hà hơi miên rồi bò cầm bông bà miên tăng pi bằng em cầm bông miên sắp cướp miên tăng pi chưa cầm bông sắp bay thì chưa ta sắp bằng em bom em chú dễ bị đất do mà cô bên kleng cầm bông sao à nắng cứng bò thì phục chắc cứng ốp bò phục bò phô nà miên tăng pi đất tăng pi khó ao sầm liếp bằng bẹ dương nè có chua dương mà này ta em mến sầm liếp bằng bẹ chứ chú hê nhầm khơi nhầy cứ sắp ta sầm liếp bẹ thamay đã vay kịp mau mong tăng kê tăng kê miên chan miên sạp bì miên chân năng miên xóm thả xóm bay tại chan bay cầm siêu đăng tức sà bu à sà bu đông à sà bu đông bên về nhá chật sà bì phía rồi chỉ nói nước dân ha sà bu sà Việt đó ơ xây cầm miên này cứ đặt dược một chuối sang cua và chia bò rạch chưa tractor bà tractor bò gì bò Checo bò Bulgari hay miền tăng pi xăm rẻ sắc xăm rẻ sắc nó đòi xăm rẻ sắc thật bà anh ông xì miền rốt cỏ miền ở đây nè xây thiệt vậy tới cứ ta chui dướng nó cứ và tê dướng cứ ta tê mỏ á sao đáp toàn như bờ biển ta và tê dướng tao tê á bà vợ nhóm miền phố sầm đang ban tư bạn nàng rót cho nó nóng chặt tăng khi nhóm ai tới tổ tu lấy chùm nuôi nụ mà phải trăm mơn tàu bà nhóm chỉ nẹ tới tổ tu lấy chùm nuôi nụ chìa môi nâng bong pro bong cơn rồi bong lúc này vô làm tay hôn sai nè quạt chung một hôn san và lục châu thì bỏ đây lục cha hay à dụ chặt sập pi chân nam mày nhóm cái nó nóng nhóm tơ bà dụ vào phây bay chân nam bà mà phây pi mà phây bay chân nam bà tại nhóm miền tu này tí chỉ nẹ chuỵ cạch cá khăn cá cướp cồn nâng chai chùm nuôi thằng ổn lúc tớ cực khát thơ mạch ở bàn đo đây bỏ chia bỏ rọt và chùm nuôi thằng ổn lòng miền bà bộ nàng nó chồng trăm bàn đại tỷ dù một số lưng miền nhạc lát nó sao chàn bỏ sổ Việt nâng tiết á nó sao chàn bỏ Bulgari nó sao chàn bỏ Hungary thì nó nóng sẽ cầm miết này sẽ cầm miệng này hãy chai ta tự cướp mu là than tặng ông bà nọ miệng mà bố lan nơi nơi chăm bán tăng pi mà sao tự đọc cô bà mà sao tự đọc cô nó còn miệng nè do mà miệng ấy bao con cô ấy đang tức đấy trong mà sao đọc cô đó hắc ấy chạy mà pê luôn kia đó bà bố rồi bóp do anh nó ra do tôi thưa chưa được bóp chai ao một tray thì cá khá từ ấy phải chia bò rắt nó còn chai tam phải chia bò rắt chẳng từ ok ni hai cái hai thà ai kì cái hai thà chấm nón nón á cái hai thà smart đây che chui kia tôm núc bầm rong kia khăn kia cỏ สมาร์ตได้บรรดาประเทศสังคมนิยมสนับต้อนได้เต็มจำนวนนี้สนับต้อนได้เต็มโอเคคราวปียืมรวมลึกปีอัตยาการตรุษตรุษปนนะอาจเอาโกนขมุยต้องออกนี่โรคแฮตพอละถ้าแฮตไอบานเจเปนี่เปนี่ยังเคยรับท่าพิบาลหรือเปล่ายัง
រៀបចំគណៈប្រតិភូទៅបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសទាំង3នោះឃើញទេនៅប្រទេសទាំង3នោះអ្នកវិភាគឥឡូវឈានចូលដល់អ្នកវិភាគម្ដងអ្នកវិភាគមួយចំនួនដែលមានភាពអកតិគេបានវាយតម្លៃថាការធ្វើដំណើររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅប្រទេសឆែកទៅប្រទេសប៊ុលហ្គារីហុងគ្រីនេះវាគឺជាភាពភ័យស្លន់ស្លោនេះគេប្រើពាក្យហ្នឹងភ័យស្លន់ស្លោដោយសារតែខ្លាចបាត់ EBA ពីព្រោះអាប្រទេស3ហ្នឹងគឺជាសមាជិករបស់អឺរ៉ុបដូច្នេះហើយទើបគេនិយាយចឹងឯងខ្ញុំស្ដាប់តាមព័ត៌មានហ្នឹងណាគេធ្វើបទសម្ភាសតាមអាស៊ីសេរីបទសម្ភាសតាមវិទ្យុផ្សេងផ្សេងហ្នឹងគេនិយាយចឹងគេថារដ្ឋាភិបាលយើងកំពុងតែភ័យស្លន់ស្លោខ្លាចបាត់ EBA ទើបខំប្រឹងស្ទុះស្ទាទៅបំពេញទស្សនកិច្ចនៅប្រទេសទាំង3នោះងាន់គេនិយាយអញ្ចឹងឯអ្នកវិភាគខាងគនត្រូលរដ្ឋាភិបាលវិញគេថាគឺជាការទៅរំលឹកឬមួយក៏ទៅដើម្បីរឹតចំណងមិត្តភាពចាស់យូរអង្វែងដែលយើងបានដូចថាបិរៀងភ្លេចរៀងរវើយរៀងគេហៅថាមិនសូវយកចិត្តទុកដាក់កន្លងមកឲ្យវាបានល្អប្រសើរឡើងវិញក្នុងបញ្ហានេះយើងឥតប្រកែកទេសម្រាប់អង្គប្រាជ្ញយើងយល់ដូចម្តេចដែរការធ្វើដំណើររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅអឺរ៉ុបនេះខ្ញុំគិតថាគឺជាភាពឆ្លៀសវៃបំផុតនេះគេហៅថាគឺជាអ្នកនយោបាយការទូតដ៏ឆ្លាតបំផុតដែលចេះក្តាប់ឱកាសត្រឹមត្រូវពេលនេះគឺជានីតិចុងក្រោយនៃការសម្រេចចិត្តរបស់សហគមន៍អឺរ៉ុបថាតើគួរសម្រេចដក EBA ឬមួយក៏ទុក EBA ឲ្យកម្ពុជាចឹងវាក៏ជាចំណែកមួយត្រឹមត្រូវការទៅចងមិត្តភាពជាមួយនឹងបណ្ដាប្រទេសលើលោកនេះគ្មានរឿងអ្វីដែលចម្លែកទេអត់ខុសទេអត់ខុសទេឃើញទេអញ្ចឹងហ่ะយើងបានឃើញថាយ៉ាងម៉េចយើងបានសម្លឹងមើលឃើញថាផលដែលបានមកគឺវិជ្ជមានគឺវិជ្ជមានមនោសញ្ចេតនារវាងប្រជាពលរដ្ឋទាំងពីរឧទាហរណ៍កម្ពុជាជាមួយនឹងឆែករវាងកម្ពុជានិងប៊ុលហ្គារីរវាងកម្ពុជានិងហុងគ្រីយ៉ាងណាមិញក៏នៅមានមនោសញ្ចេតនាធ្លាប់កំសត់កំរជាមួយគ្នាខាងយើងគឺអត់មានរឿងអ្វីក្រៅតែពីទៅថ្លែងអំណរគុណនិងរំលឹកអំពីគុណរបស់គេទេនិយាយឲ្យពិតត្រង់គឺវាអញ្ចឹងមែនគឺវាអញ្ចឹងមែនក៏ប៉ុន្តែនៅចំណុចនេះទោះជាបាក់ EBA ឬមួយក៏រក្សា EBA បានឬមិនបាន
មានអ្នកវិភាគខ្លះគេបានលើកឡើងថានៅអឺរ៉ុបមានប្រទេសច្រើនណាស់27 28ប្រទេសឯណោះបើកម្ពុជាទៅសង្ឃឹមបានត្រឹមតែប្រទេស3 4ឬ5ប្រទេសតើអាចថែរក្សា EBA បានដែរឬមួយក៏យ៉ាងណានេះគឺជាសំណួរនិងគឺជាប្រធានបទដែលអ្នកវិភាគខ្មែរមួយចំនួនកំពុងតែពិចារណាសម្រាប់អង្គប្រែរបស់យើងយើងគិតថាយើងមិនខ្វល់ពីរឿងថាបាត់ EBA ទាំងស្រុងឬយ៉ាងណាទេការបាត់បង់ EBA វាគឺជាកញ្ចប់រួមរបស់អឺរ៉ុបមែនទេបងប្អូនក៏ប៉ុន្តែយើងលើកឧទាហរណ៍បើសិនជាពាណិជ្ជកម្មអនុគ្រោះពន្ធជាលក្ខណៈទ្វេភាគីឧទាហរណ៍ថាអាល្លឺម៉ង់ជាមួយនឹងកម្ពុជាគេនៅតែបន្តអនុញ្ញាតឲ្យយើងនាំកអាវឬក៏ស្រូវអង្ករយើងចូលទៅហ្វ្រីពុននៅប្រទេសអាល្លឺម៉ង់ឬក៏អង់គ្លេសសួរថាកើតឬមិនកើតមើលបងប្អូនប្រិយមិត្តដែលកំពុងតែទស្សនាឥឡូវយើងឧទាហរណ៍ទេយើងសាកល្បងរួមគិតទាំងអស់គ្នាថាចុងឆ្នាំនេះក៏ស្រាប់តែសហគមន៍អឺរ៉ុបឬក៏សភាពាណិជ្ជកម្មអឺរ៉ុបនឹងគេបាត់ EBA បាទគេឈប់ហ่ะឧទាហរណ៍ថាគេឈប់ហ่ะយើងនាំចូលត្រូវតែបង់ពន្ធពេញធម្មតាដូចគេទៅឯងអូខេអញ្ចឹងយើងសួរចេះថាតើយើងអាចធ្វើពាណិជ្ជកម្មជាលក្ខណៈទ្វេភាគីជាមួយនឹងប៊ុលការីបើសិនជាប៊ុលការីធ្លាប់ជួយយើងតាអត់ទេអស់ប៊ុលការីតាអត់អីទេមកនាំមកនាំសម្លៀកបំពាក់ឲ្យមកប្រជាពលរដ្ឋប៊ុលការីគាត់ស្លៀកពាក់ណែខោអាវរបស់កម្ពុជាស្បែកជើងរបស់កម្ពុជាណែមិនបាច់យកពន្ធទេក៏ហ្វ្រីហើយសួរថាបានឬមិនបានវាជាសិទ្ធិរបស់ប៊ុលការីវាជាសិទ្ធិរបស់ហុងគ្រីវាជាសិទ្ធិរបស់ឆែកវាជាសិទ្ធិរបស់ទូគីវាជាសិទ្ធិរបស់អង់គ្លេសវាជាសិទ្ធិរបស់អាល្លឺម៉ង់មែនតែទេហើយនេះយើងគិតអញ្ចឹងណាអឺរ៉ុបអានឹងវាជារឿងកញ្ចប់រួមរបស់អឺរ៉ុបតែទីផ្សារដាច់ដលែកបើសិនជាយើងអាចធ្វើបានបែបនេះតើបានដែរទេខ្ញុំគិតថាទេអានេះខ្ញុំបើគិតទេថាប្រហែលជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកគិតឃើញដល់ចំណុចហ្នឹងលោកគិតឃើញដល់ចំណុចហ្នឹងនឹងហើយដែលយើងចង់និយាយថាប្រមុខរាជរដ្ឋាភិបាលរបស់យើងលោកឆ្លាតវៃហើយបែកអាកញ្ចប់ធំអញចាប់ជំរាកចាប់មួយយកមកធ្វើជាដៃគូរស់ស៊ីតើអាចដែរទេឃើញទេចាប់បើសិនជាលោកចេះតែបង្កើនការចាប់បើតាមខ្ញុំដឹងទូគីឥឡូវមក3ប្រទេសទៀត4ឬថាអាល្លឺម៉ង់អង់គ្លេសហ្នឹងក៏នៅតែរក្សារស់ស៊ីល្អជាមួយនឹងកម្ពុជាទៀតគេអនុញ្ញាតឲ្យចូលតែលក្ខណៈជាឯកជនជាលក្ខណៈឯកតោភាគីក្នុងនាមគេជាសមាជិករបស់អឺរ៉ុបយល់ដែរទេបងប្អូនទាំងឡាយអានេះគឺជាការគិតរបស់អង្គប្រុសប្រាជ្ញយើងទេយើងគិតពីខុសអំពីអ្នកវិភាគទាំងឡាយអ្នកវិភាគទាំងឡាយនោះគេគិតតែពីរឿងកញ្ចប់ EBA តែអង្គប្រុសប្រាជ្ញរបស់យើងគិតទៅលើលក្ខណៈឯកតោភាគី
រវាងអឺរ៉ុបហើយយើងអញ្ចឹងឡើងទ្វេភាគីទ្វេភាគីរវាងកម្ពុជានិងទូគីទ្វេភាគីរវាងកម្ពុជានិងហុងគ្រីទ្វេភាគីរវាងកម្ពុជានិងឆែកទ្វេភាគីរវាងកម្ពុជានិងអាល្លឺម៉ង់ជាមួយនិងប៊ុលការីបើគេនៅមានចិត្តអាណិតប្រជាពលរដ្ឋកម្ពុជាគេធ្វើបានឬមួយក៏ច្បាប់អឺរ៉ុបនឹងទៅចងអាសមាជិករបស់ខ្លួនមិនឲ្យរស់ស៊ីជាលក្ខណៈឯកតោភាគីស៊ូបន្តិចមើលអាបុព្វាកម៉ាហើយនៅអឺរ៉ុបស្រាប់បើអញស៊ូអញ្ចឹងហើយឆ្លើយថាម៉េចអាកបាក់អាកបាក់ជើងអាមួយនឹងវាពិការជើងឯងបាទវាដើរឆៅឆៅអានោះវាជឿរាំងស៊ីចងអប់ហើយអាបុព្វាកម៉ាបើអញលើកច្រកដឹងតើវាអាចសង្គ្រោះសភាពការពាណិជ្ជកម្មរវាងកម្ពុជានិងបណ្ដាប្រទេសនៅអឺរ៉ុបបានខ្លះដែរទេវាអាចអញ្ចឹងដែរតើមែនទេបងប្អូនយើងនិយាយឲ្យការពិតខ្ញុំចង់និយាយអីគឺនិយាយពីរឿងជាក់ស្ដែងមែនទេអូខេឥឡូវយើងមានរឿងមួយដែលគួរឲ្យអស់សំណើចដែលតាក់ទងទៅនឹងបញ្ហាវត្តមានរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលើទឹកដីអឺរ៉ុបនេះគឺយើងឃើញអាអ្នកវិភាគត្បាញអាយម្នាក់អាកូនក្មេងម្នាក់ដែលវាតាំងខ្លួនថាវាជាគ្រូនយោបាយវាបានលើកក្នុងឡាយសូរបស់វាពីម្សិលមិញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះកំពុងតែដើរខ្ជះខ្ជាយលុយកាក់យកលុយទៅសោកទៅប៉ាន់ទិញទឹកចិត្តបណ្ដាប្រទេសនៅអឺរ៉ុបវាទៅចេះគឺអាសនតារាអាសក់ក្បាលយូកូងបាតផ្សារសនតារានោះវាតាំងខ្លួនវាថាជាអ្នកវិភាគវាបានស្រែកថាអញ្ចឹងដោយសារតែវាយោងលើប្រធានបទមួយនៅអាមេរិកកន្លងមកយើងបានឃើញព័ត៌មានគេបានទម្លាយអាកំបាំងមួយថារដ្ឋាភិបាលកម្ពុជាបានចាយលុយ1,200,000 ដុល្លារជួលក្រុមហ៊ុនឯកជន2របស់សហរដ្ឋអាមេរិកដើម្បីឲ្យគេទៅបញ្ចុះបញ្ចូលសមាជិករដ្ឋសភាអាមេរិកជួលក្រុមហ៊ុន2នោះក្នុងតម្លៃ1,200,000 ដុល្លារក្នុងរយៈពេល1ឆ្នាំភារកិច្ចរបស់ក្រុមហ៊ុនទាំង2នោះគឺត្រូវតែបញ្ចុះបញ្ចូលតំណាងរាស្ត្ររបស់សហរដ្ឋអាមេរិកដើម្បីកុំឲ្យសម្លឹងមើលមកប្រទេសកម្ពុជាយើងលើផ្លូវអាក្រក់ស្ដាប់តន់តែទេមានបងប្អូនណាបានទទួលព័ត៌មាននេះដែរអត់បើបងប្អូនបានស្ដាប់ VOAពីម្សិលមិញមួយបងប្អូននឹងបានឮព័ត៌មាននេះខ្ញុំបានឮហើយព័ត៌មាននេះយើងក៏អត់មានបានឃើញមន្ត្រីជាផ្លូវការរបស់រាជរដ្ឋាភិបាលកម្ពុជាបដិសេធតបចោលថាព័ត៌មាននេះជាព័ត៌មានមិនពិតទេបានសេចក្តីថាម៉េចបានសេចក្តីថារដ្ឋាភិបាលរបស់យើងគឺពិតជាមានបានចាយលុយរបស់រដ្ឋជួលអ្នកជំនាញផ្នែកខាងបញ្ចុះបញ្ចូល
តំណាងរាស្ត្រអាមេរិកពិតប្រកបមែនរំខានបងប្អូនខមមិនទឹកលុយសិនសំខាន់ឥឡូវនេះវាតាក់តងទៅនឹងទឹកលុយអញ្ចឹងចាំមើលអាបូពាកម៉ាហើយថាសុនតារានិយាយត្រូវអូខេតើវានិយាយត្រូវឬមួយក៏វានិយាយខុសបងប្អូនខមមិនថា1ក្បៀស22លានដុល្លារគឺស្មើនឹង1លានដុល្លារ220,000ទឹកលុយហ្នឹងគេច្បាស់ដល់ប៉ុណ្ណឹងទៀតហើយគេបានឃើញទាំងកិច្ចសន្យានោះច្បាស់លាស់ទៀតត្រឹមត្រូវយើងហ៊ាននិយាយថារឿងនេះអាចយកជាការបានបាទនីណារ៉េតក៏ទសេ1ក្បៀស2លានបាទ1ក្បៀស22 1ក្បៀស22 1ក្បៀសហើយបាន22បានន័យថាបើយើងរៀបរាប់ឲ្យច្បាស់ទៅគឺ1លាន220,000ដុល្លារ1ឆ្នាំអាសន្តរាអាក្មេងភ្លើអាក្មេងឡប់អាក្មេងតាំងខ្លួនតែឯងគ្រាន់បើវាបានដាក់ការព្រួយបារម្ភនឹងចោតប្រកាន់ខុសមកលើរដ្ឋាភិបាលថាចាំមើលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងចាយលុយវល់រយលានដុល្លារទៀតដើម្បីទៅទិញទឹកចិត្តបណ្ដាប្រទេសនៅអឺរ៉ុបនេះគឺជាការបំផ្លាញវានិយាយវាថានេះគឺជាការបំផ្លាញថវិកាជាតិយ៉ាងធ្ងន់ធ្ងររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនណែវាថាចេះវាថាមិនក៏បន្ទុកលុយនោះសម្រាប់ជួយប្រទេសជាតិជួយប្រជាជនយកតកសាងនេះកសាងនោះទៅវាថាអញ្ចឹងវាថាអញ្ចឹងក៏ប៉ុន្តែអង្គប្រៃរបស់យើងបែរជាសម្លឹងមើលឃើញថាពិតមែនតែយើងទទួលស្គាល់ការចាយវាយលុយ1លាន220,000ដុល្លារជួលក្រុមហ៊ុនអាមេរិកដើម្បីឲ្យលោប៊ីប្រសិទ្ធិឬរដ្ឋសភាអាមេរិកមែនក៏ប៉ុន្តែសម្រាប់អឺរ៉ុបខ្ញុំគិតថាខ្ញុំសម្លឹងមើលឃើញថាអត់មិនអាចមានបញ្ហានេះបានឡើយយ៉ាងច្រើនណាស់យើងចំណាយថវិកាក្នុងការដែលអញ្ជើញទៅ3ប្រទេសហ្នឹងតែប៉ុណ្ណឹងឯងអស់ប្រហែលយើងមិនដឹងតែថាយ៉ាងច្រើនអស់តែប៉ុណ្្នឹងរឿងថាឲ្យទៅយកលុយទៅសោកទៅប៉ាន់ទៅទិញទឹកចិត្តប្រធានាធិបតីឬមួយក៏នាយករដ្ឋមន្ត្រីអឺរ៉ុបដើម្បីឲ្យគ្រប់គ្រងកម្ពុជាថៃរសា EBA អីហ្នឹងគឺថាខ្ញុំគិតថាសុនតារាឯងហាក់ដូចជាមើលងាយមើលងាយប្រទេសអឺរ៉ុបពេកហើយមែនដែរទេបើដូចអ្វីដែលសុនតារាវាលើកគឺបានន័យថាសុនតារាកំពុងតែវាយតម្លៃបណ្ដាប្រទេសនៅអឺរ៉ុបគឺជាប្រទេសដែលពុករលួយគឺជានាយករដ្ឋមន្ត្រីខលខូចប្រធានាធិបតីប៉ភ្លីប៉ភ្លើយល់ព្រមទទួលលុយរបស់កម្ពុជាសន្តរាឯងគិតថាចង់និយាយអញ្ចឹងអ្ហ៎មិនអញ្ចឹងពួកសន្តរាវានិយាយអញ្ចឹងវាតែគ្រាន់តែចាយទៅលើទីផ្សារអាមេរិកមួយតែបងប្អូននឹងវាថាម៉េចទេអាសន្តរាមានចេតនាបំប៉ោងតួលេខវាស្រែកក្នុង Facebook របស់វាថាលោកហ៊ុនសែនបានចាយលុយ122លានដុល្លារទៅលើកិច្ចការជួលក្រុមហ៊ុននៅអាមេរិកបងប្អូនសរសេរអាសន្តរាវាបាននិយាយអញ្ចឹងមានបងប្អូនណាបានស្ដាប់អាសន្តរាដែរទេធាតុប៉ VOA គេបានផ្សាយត្រឹមត្រូវ
kư mùi liên pi sáng pi bơn đà la ai à sơn đà ra việc bay chỉ sai thả mà rơi mà phây pi liên đà la ta tu lên đi khóc nia phần bàn đòn sao pi mùi liên pi sáng pi bơn đà la lốt tờ đó mà rơi mà phây pi liên đà la cứ smile nâng ca bầm bao môi rơi đòn men đại tế chắc bị mà liên tới mà hỏi liên này men môi rơi đòn môi rơi đòn hả đấy môi rơi đòn tí mùi cứ à sơn ra miên chả rắc bằm bóng bỏ đồ miên bằm bỏ đồ miên đàm bay ai nạ snap à sơn ra nô miên ca phôn chả lòng xâm lăng mơ khơi tức prạ rộp rơi liên đà la ta mà vây để viên lực là thay dô tài chạy viết bệnh phá đà dân chả rắc bẹp đi nè na bằng riêng với anh vậy phơ ai dương mơ khơi dạng cho bạc thà ni hai cứ chia cho rắc cổ họ nè sẵn đạp cổ họ bà chia bà rắc cổ họ bây mất là bỏ vì đào khuôn vì mê đại tì bọc bà cổ họ việc cứ chia vắt bà thua rồi bỏ bộ à đây bà chăng mên rồi bôi cả mình mên mà đang tiệt vắt bà thò cổ họ vắt bà thò bấm bầu vắt bà thò bấm bồn bồn là miền bấm bầu đầm năng vía cứ chia chả rắc rồi bỏ hàm mà xia ràng xì đáy bằng riêng krom cu con mà nia là nhạc căn bê kêu rồi bỏ vía cứ chậm men đại tì men đại tì pì tua lên mà bóng lốt hốt đau tử mà rơi mà phải pì liền bọn bồn pì mà liền là hốt đau mà rơi liền tao ní rương lôi mà liên chiêng anh thì tôi qua lấy lời ra đảm bay do tự thưa cái cha ra vì ăn khó ấy đảm bay thay rẻ xa phía bạn được group bồn rồi bỏ cam của chiên đang làm rồi miễn ấy khó miễn ấy khó trai lôi mà liên đảm bay rẻ xa lôi rọp rồi liên ăn khó ấy à bầu bia của mà à là ngông à cầm bạc anh cầm bạc thấm chương ba này công cầm bạc chẳng khu cả ba tiền vô đại tì nâng miền tiệt bảo sân chia à sơn đà ra vì prom chlai xa rập hiếp tha ô sông tô khi ông được dây ngày môn chờ lòng chờ lòng bạn sẽ đây thả mình bạn sẽ đây thả à kru chút chút mùi các ba đi à sơn đà ra đại biết tăng luôn thả viết chữ kru tôi sẽ nạp về chia vì ốt an na thà vía lại sâu một đong đong sắt tập hẻm khê và bụi khê nè còn trò vị tràn na chẳng sao mắt tập hiệp mơ lê rồi bỏ ấy nhớ vì ăn chiên khăm mềm thế nè tì hẻm được điệt men đại tì lấy kê sẽ xây cho bạn na mùi liên có biết mà phê pi à sơn ra việc bay chỉ do tàu an mà rơi mà phây pi liền tao cầm rất smart tập hiệp an lên rồi bỏ à sơn ra cầm rất nã đại sao mày nâng cán ba miệng kêu to từ tiết đại tê à sơn ra ơi à lời niết trong miên phò tàng xong sạp
ព្រោះអានឹងវាជាមួយអង្គពុកប្រៃរបស់យើងមិនមែនលេងសើចធនអាសូនតារានោះទេចរិតរបស់អង្គពុកប្រាជ្ញរបស់យើងសូមជម្រាបប្រិយមិត្តមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីស្នេហាយើងនិយាយអ្វីមួយកំរោថាយើងគ្មានអំណះអំណាងណាស់វាខុសពីអាសន្តរាវាខុសពីអាឡុងវាខុសពីអរៀងស៊ីវាខុសពីមូសុខួរវាខុសពីអេងឆៃអៀងពូអស់នោះវានិយាយអីអត់មានស្អីជាគោលការណ៍ទេអត់មានស្អីជាភ័ស្តុតាងអត់យកស្អីយកមកអំណះអំណាងឲ្យបងប្អូនទេតែអង្គប្រុសប្រាយរបស់យើងមិនដូចនោះឡើយយើងគ្រាន់តែឮអាសន្តរានិយាយភ្លាមយើងថាឯងវិបោហើយងប់បោះអញហើយងប់បោះអញឥឡូវបងប្អូនពិចារណាតើយើងគួរនាំគ្នាទៅស្ដាប់អាសន្តរាទៀតតែអត់បើវានិយាយពាក្យមិនពិតអញ្ចឹងហ៎ហេតុអីបានជាពួកក្មេងៗខ្មែរប្រឆាំងចូលចិត្តស្ដាប់ពាក្យមិនពិតឆ្លោយអត់ព័ត៌មានคล้ายๆសម្ដីคล้ายๆតួលេខមិនត្រឹមត្រូវពួកឯងចូលចិត្តម្ល៉េះអាត្រងព័ត៌មានពិតឯងល្វីងជូចត់ឯងចូលមកជេរអញសិតតែអយួនសិតតែអចិនត្រង់ព័ត៌មានពួកឯងបំផ្លាញការពិតអស់រលីងពួកឯងនិយាយសរសើរវាសិតតែគ្រូសិតតែលោកគ្រូសន្តរាកន្តើយមកអាចុកអួតអាសន្តរាបើឯងមិនចេញមុខកែសម្រួលពីឯងទេឯងនឹងខ្លាយទៅជាអ្នកទោស Facebook ចាំមើលប្រិយមិត្តទៅរៀបការប្រាប់វាថាម៉េចពួកឲ្យតែចប់អង្គប្រភេទយើងវាចេញហ៎ឥឡូវសូមស្ដាប់រដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំណាយថវិកាចំនួន1,220,000 ដុល្លារអាមេរិកក្នុងមួយឆ្នាំដើម្បីជួលក្រុមហ៊ុនអាមេរិកាំងចំនួន2ឲ្យបញ្ចុះបញ្ចូលអ្នកតំណាងរាស្ត្រអាមេរិកាំងនិងផ្សព្វផ្សាយល្អពីកម្ពុជាគាត់តាមបើយោងតាមលោកម៉ែនកំសែងយោងតាមលោកម៉ែនផ្សេងក្នុងមួយឆ្នាំហ៊ុនសែនណាបានអំហ៊ុនបោះកាន់$120,000,000ដើម្បីទៅអាមេរិកឲ្យទៅបញ្ចុះបញ្ចូលសមាជិករដ្ឋសភាវាយ៉ាងម៉េចវាហាទៅដាក់ទណ្ឌកម្មសូមអធិស្ឋានប្រិមិត្តចុះវាយ៉ាងម៉េចវាបានជាវាទៅលើរបបយោបល់មាននៅក្នុងសូមស្ដាប់ណនទៀតចំណាយថវិកាចំនួន1,220,000 ដុល្លារអាមេរិកក្នុងមួយឆ្នាំដើម្បីជួលក្រុមហ៊ុនអាមេរិកកាំងចំនួន2អាមេរិកដែលបដប់ចឹងហើយបញ្ចុះបញ្ចូលអ្នកតំណាងរាស្ត្រអាមេរិកក្នុងមួយឆ្នាំហ៊ុនសែនបានជួលក្រុមហ៊ុនពីគ្រួសារបលអាមេរិកកាំង$122,000,000ឬអេដើម្បីទៅជួលក្រុមហ៊ុនអាមេរិកកាំងឲ្យទៅបញ្ចុះបញ្ចូលសមាជិករដ្ឋសភានិងព្រឹទ្ធសភាកុំឲ្យអនុម័តច្បាប់ដាក់ទណ្ឌកម្មទៅលើរបបហ៊ុនសែនអានេះបើយើងយកតាមលោកម៉ែនកំសែងអ្នករាយអើណាអ្នកសារព័ត៌មាននៅក្នុង VOA សម្លេងសាររដ្ឋអាមេរិកទឹកប្រាក់នេះសម្បើមណាស់បងប្អូនអញ្ចឹងខ្ញុំយកវាមកផ្ទឹមទៅខ្ញុំឃើញចំណុច3សំខាន់ទី1យោងតាមម៉ែនកំសែងណាហ៊ុនសែនចំណាយលុយ122លានបងប្អូនរ
រដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំណាយថវិកាចំនួន1,220,000 ដុល្លារអាមេរិកក្នុងមួយឆ្នាំដើម្បីជួលក្រុមហ៊ុនអាមេរិកាំងចំនួន2ឲ្យបញ្ចុះបញ្ចូលអ្នកតំណាងរាស្ត្រអាមេរិកាំងនិងផ្សព្វផ្សាយល្អពីកម្ពុជាពីរដ្ឋធានី Washington លោកមែន